ញោមនេះយ៉ាងណេះបេះផ្កាបេះផ្លែរនោងនិងទ្រួយនោមកានោងយកទៅស្លថ្ងៃត្រង់ញោមហូបថ្ងៃត្រង់ចង្ហាន់ថ្ងៃត្រង់ធ្វើយកធម្មតាពីការណងញោមការណងខ្ញុំ